in the cut with my twin, we be vibing. vibe vibe បើថ្នាក់ពាក្យជានាមពាក្យមួយនេះមានន័យថាបរិយាកាសឬអារម្មណ៍ដែលអ្វីមួយនរណាម្នាក់ឬកន្លែងមួយធ្វើឲ្យយើងមានឬរបៀបដែលអ្វីមួយនរណាម្នាក់ឬបរិយាកាសនៃកន្លែងមួយធ្វើឲ្យយើងមានអារម្មណ៍ឧទាហរណ៍ I don't feel safe here it has bad vibes I don't feel safe here it has bad vibes មានន័យថាខ្ញុំមិនមានអារម្មណ៍ថាមានសុវត្ថិភាពទេនៅទីនេះវាផ្ដល់អារម្មណ៍ឬបរិយាកាសមិនល្អឬវាធ្វើឲ្យខ្ញុំមានអារម្មណ៍មិនស្រួលឧទាហរណ៍មួយទៀត This song has got a soothing vibe This song has got a soothing vibe មានន័យថាបទចម្រៀងនេះមានអារម្មណ៍ឬបរិយាកាសធូរស្រាលចិត្តមានន័យថាពេលយើងស្ដាប់បទចម្រៀងនេះហើយយើងមានអារម្មណ៍ធូរស្រាលឬធូរចិត្តបើថ្នាក់ពាក្យជាកិរិយាសព្ទវិញពាក្យថា vibe មានន័យថាចូលចិត្តឬមានអារម្មណ៍ស្រួលជាមួយនរណាម្នាក់ឬអ្វីមួយឧទាហរណ៍ I don't think I vibe with her sense of humor I don't think I vibe with her sense of humor មានន័យថាខ្ញុំគិតថាខ្ញុំមិនចូលចិត្តសមត្ថភាពយល់ឬការចូលចិត្តភាពកំប្លុកកំប្លែងរបស់នាងឡើយយើងក៏អាចប្រើពាក្យមួយនេះដើម្បីមានន័យថារាំតាមបទចម្រៀងឬរាំឲ្យត្រូវឬសមតាមចង្វាក់ចម្រៀងឧទាហរណ៍ I love how she's vibing to this song I love how she's vibing to this song មានន័យថាខ្ញុំចូលចិត្តការដែលនាងឬរបៀបដែលនាងកំពុងរាំតាមត្រូវឬសមនឹងបទចម្រៀង I be like Terminator I the deliver